ជម្រាបសួរបងបងទាំងអស់គ្នាដែលកំពុងតែតាមដានផេករតនៈលុយសេរីខាឌីលើយើងខ្ញុំថ្ងៃនេះដែរនាងខ្ញុំចង់បង្ហាញពីសមាជិកថ្មីដែលកំពុងតែមានវត្តមាននៅក្នុង showroom រតនៈលុយសេរីខាយើងខ្ញុំផងដែរនេះគឺជាកម្ពុជារថយន្ត Mercedes EQS 53 AMG ហើយ EQS 53នេះដែរគឺជារថយន្តអគ្គិសនីដំបូងគេបង្អស់នៅក្នុងចំណោមក្រុមហ៊ុន Mercedes ផងដែរជាផ្លោកតែមានអត់ថាក្រុមហ៊ុន Mercedes នឹងផលិតជារថយន្តអគ្គិសនីមកប៉ុន្តែឥឡូវនេះគឺវាបានលេចចេញជារូបរាងថ្ងៃហើយប្រភេទរថយន្ត Mercedes EQS នេះដែរគឺវាមានលក្ខណៈពិសេសជាច្រើនប៉ុន្តែក្នុងវីដេអូនេះនាងខ្ញុំសូមលើកតែ2ទៅ3ចំណុចទេដែលលើកមកបង្ហាញបងបងនៅក្នុងវីដេអូនេះអញ្ចឹងទោះបីជារថយន្ត EQSAMG មួយគ្រឿងនេះវាបានបំពាក់មកជាមួយនឹងអគ្គិសនីសុទ្ធក៏ដោយក៏ប៉ុន្តែវាអាចផលិតកម្លាំងបានរហូតទៅដល់560គីឡូវ៉ាត់ដែរស្មើនឹង751 horsepower ឯណោះហើយបើយើងទៅមើលនឹងការសាកថ្មមួយពេញវិញដែលមានទំហំ 107.8 គីឡូវ៉ាត់ម៉ោងគឺអាចធ្វើដំណើរបានរយៈចម្ងាយ570គីឡូម៉ែត្រឬក៏តិចជាងនេះវាអាស្រ័យទៅលើការបើកបរហើយបើមកដឹងពីសន្ទុះពី0ទៅ100វិញគឺអត់ឲ្យចាញ់រថយន្តដែលប្រើប្រាស់ប្រេងឥន្ធនៈអីបងបងគឺចំណាយពេលត្រឹមតែ 3.3 សេខិនតែប៉ុណ្ណោះអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំអារម្មណ៍បងបងទៅទស្សនានៅរថយន្តមួយគ្រឿងនេះតែម្ដងថាតើវាមានលក្ខណៈពិសេសនិងភាពទំនើបប្រណិតអ្វីខ្លះតើអញ្ចឹងយើងទៅមើលទាំងអស់គ្នាអញ្ចឹងទៅលើផ្នែកដំបូងនេះគឺខ្ញុំចង់និយាយពីពណ៌នៅលើរថយន្តនេះសិនរថយន្តនេះគឺស្រោបទៅដោយពណ៌ប្រផេះក្រមដែលយើងហៅជាភាសាបច្ចេកទេសថា Selenite Grey Magno អាយពណ៌នេះដែរគឺតតែយើងថែមលុយនៅខាងក្រៅទៅបានពណ៌មួយនេះឡើងនិយាយទៅពណ៌នេះគឺពិសេសខ្លាំងបំផុតអញ្ចឹងរថយន្ត EQS AMG មួយគ្រឿងនេះគឺវាបានបំពាក់មកជាមួយនឹង Digital Light ដែលវាមានមុខងារ Adaptive ទៅនឹងដៃចង្កូតហើយទម្លាក់ដំឡើងកូដហ្វាអូតូដែលមិនធ្វើឲ្យចាំងភ្នែកដល់អ្នកដំណើរមិនច្រាស់ទីគ្នាបងប្អូនហើយអ្វីដែលសំខាន់គឺវាអាចមើលឃើញរហូតចម្ងាយ500ម៉ែត្រឯណោះចឹងទៅលើចំណុចដែរពិសេសដែលជួយឲ្យរថយន្តមួយគ្រឿងនេះវាមានភាពលេចធ្លោខ្លាំងជាងមុនគឺវាបានបំពាក់មុខជាមួយនឹង front bumper ក៏ដូចជា AMG specific radiator grille ផងដែរអូខេអញ្ចឹងខ្ញុំសូមនាំអារម្មណ៍បងៗមកមើលនៅខាងក្នុងរថយន្ត EQS AMG មួយគ្រឿងនេះវិញម្ដងថាតើវាមានភាពប្រណិតនិងទំនើបខ្លាំងយ៉ាងណាតោះអញ្ចឹងទៅមើលទាំងអស់គ្នាចង់គ្រាន់តែចូលមកដល់ក្នុង EQS 53នេះភ្លាមគឺមានអារម្មណ៍ថា comfortable ហើយវាមានភាពប្រណិតខ្លាំងមែនតើអញ្ចឹងចំណុចដែលនាងខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេនោះគឺនៅត្រង់ចំណុច hyper screen ដែល hyper screen ទាំងមូលគឺវាមានទំហំ56អីងឯណោះហើយទៅលើ hyper screen នេះគឺបែងចែកជា3ថែមទៀតដែលផ្នែកទី1យើងហៅថា digital cluster digital cluster នេះមានទំហំ 12.3 អីងដែលអ្នកបើកបរអាចមើលព័ត៌មាននៃឡានទាំងស្រុងនៅក្នុង digital cluster នេះបានអញ្ចឹងទៅលើផ្នែកទី2នេះគឺយើងហៅថា infotainment system ហើយ infotainment system នេះដែរគឺវាមានទំហំ 17.7 អីងឯណោះអញ្ចឹងវាមានភាពធំមែនតើសម្រាប់អេក្រង់មួយនេះគឺយើងអាចធ្វើការ stream game នៅលើនេះបានឬមួយក៏បញ្ជាទៅលើ option ណាមួយដូចជាម៉ាស៊ីនត្រជាក់ហើយ Apple CarPlay ឬមួយក៏បង Dreamland ផ្សេងផ្សេងអីទៀតហើយបើយើងងាកមកមើលជាមួយនឹងកៅអីស្បែកនេះដែរគឺធ្វើឡើងពីស្បែកណាប៉ាសុទ្ធហើយ design មករបៀបកៅអីស្ពណ៌ហើយចំណុចចុងក្រោយដែលតាក់ទាញនាងខ្ញុំបំផុតគឺទៅលើ Ambilight Digital Ambilight នេះគឺវាមានរហូតដល់64ពណ៌ឯណោះក្នុងការជ្រើសរើសហើយបើសិនជាបងបងធ្វើដំណើរបងបងអាច select បានទៅលើពណ៌ណាមួយដែលបងបងស្រឡាញ់អញ្ចឹងយើងមានអារម្មណ៍ comfortable មែនតើក្នុងការបើកបរជាមួយនឹងរថយន្តមួយគ្រឿងនេះសម្រាប់លក្ខណៈពិសេសពិសេស
នាងខ្ញុំជំរាបជូនបងបងគឺបានតែប៉ុណ្្នេះហេអញ្ចឹងមកមានចងល់អីបន្ថែមបងបងអាចអញ្ជើញមកខាងសូរូមរតនៈយើងខ្ញុំបាទសូមអរគុណសូមជម្រាបលាបាយបាយ